អូប៉ុន្តែអ៊ីនតិចដល់ពេលលឺនេះចាស់ពេលគ្នាយើងបើកលឺឯងលឺសលេងឯងស្បានតែវាមិនទាន់ចូលកម្មវិធីចាអរគុណសុំទោសណាប្រិយម្នាក់ស្ដាប់ ABC តាសុំបន្ថែមបន្តិចតកតងទៅនឹងករណីក្មេងស្រីម្នាក់អាយុអត់ទាន់ដឹងទេតែបើមើលនៅគេហៅថាវត្ថុតាំងដែលបន្សល់ទុកប្រហែលជាស្អីស្អាតហើយឈូទៀតចានេះចាមានស្បែកជើងមកគូស្បែកជើងផ្ទាត់មកគូតុក្កតាមួយតុក្កតាពណ៌លឿងមួយតុក្កតានោះប្រហែលជាកដោអនុសាវរីយ៍ពីណាឲ្យក៏មិនដឹងមានស្ទីដល់ថ្នាក់កាន់យកមកមកទុកជាជាសក្ខីភាពនៅលើស្ពានមុនពេលដែលលោតសម្រាប់ខ្លួនទៅនេះតុក្កតានេះដូចថ្មីកំពុងទៅប៉ោបានដឹងអឺសង្ស័យទៅចាអេតែតុក្កតានេះកំពុងទៅប៉ោបានទេតុក្កតានេះថ្មីថ្មីគឺតុក្កតាកូពីប៉ោទេអូហើយកបោកកបោកមួយតែបើមើលទៅมันចាស់ទេអត់មែនយំប្រើតែកបោកក្មេងរៀងខ្ជូតទៅ20 20ហើយមានទឹកស្ទឹងតំបឺតហើយប្រាច់ហើយនឹងទូរស័ព្ទមួយម្ចាស់ថ្លៃហើយដឹងកូនអ្នកណាអ្នកនេះបងមានតែគាត់នៅទីតាំងកាត់ហេតុហ្នឹងគាត់ផ្ដល់ព័ត៌មានមកបន្ថែមថាដោយសារគេចាប់គាត់ដែរតែចាប់អត់ទាន់មានគេរត់ទៅចាប់ជួយគាត់ដែរតែគេចាប់គាត់អត់ទាន់ហ្មងព្រះហើយព្រះតើយើងសូមបន្ថែមពីខាងមេប៉ោះណាចាសូមបន្ថែមពីខាងលពូនាយប៉ោះចានៅខាងខាងជួយច្បាប់គាត់បានតាក់ទងមកថាទទួលបានព័ត៌មាននឹងពីខាងមកបងប្អូនប្រជាពលរដ្ឋភ្លាមគាត់ឲ្យកម្លាំងចំណេញរបស់គាត់ជាពិសេសគឺខាងមន្ត្រីក្រមស្ពានណាបងគឺជួយរកដែរប៉ុន្តែរកអត់ឃើញទេគណៈពេលនេះហើយចំពោះបងលំអិតសួរពីភិនភីចូលរួមគ្រូដែលគាត់បានលួតទឹកហ្នឹងក៏គាត់កំពុងសាកសួរបន្ថែមពីបងប្អូនប្រជាពលរដ្ឋគឺខាត់ការផ្ទាល់អត់មានណាឃើញថាស្លៀកពាក់យ៉ាងម៉េចទៅយ៉ាងកំពុងសួរបន្ថែមគាត់អត់តាមមកប្រាប់មកយើងលំអិតទេចាប៉ុន្តែគាត់ឱកាសក្នុងការសង្គ្រោះត្រឡប់មកវិញនេះប្រហែលជាមិនងាយទេចាហាក់ជាអត់ងាយទេព្រោះដោយសារតែគឺបាត់ឆឹងហ្មងណាអត់មានឃើញអីទាំងអស់បងចាហើយដល់ពេលនេះគឺខាងមន្ត្រីក្រមស្ពានកំពុងរុះរាន់នឹងការរងចាយសង្គ្រោះជីវិតរបស់ជនក្នុងគ្រោះផងដែរចាបើតាមស្មានប្រហែលជាប្រមាណនាទីហើយមកលីមិញបងប្រុសក៏រាយការណ៍មក ABC មិញហ្នឹងក៏បានខិតការផ្ទាល់ទេអញ្ចឹងក៏មានអ្នកឃើញមុននឹងទៀតចាចាក៏ជួយនាំថែមអញ្ចឹងណាក៏ញ៉ាំជារូបភាពមកឲ្យក្រុមការងារមកក្នុង page អញ្ចឹងទៅចាចាចាអរគុណច្រើនសម្រាប់បងប្អូនប្រិយម្នាក់ស្ដាប់ ABC ឃើញណានេះគឺអាចនិយាយបានថាជាវត្ថុតាំងទៅចោះដែលបន្សល់ទុកពីស្ត្រីម្នាក់បរាស្មានអំពីការស្លៀកពីរបស់របរប្រភេទប្រហែលជាអាចតូចតាប់ក្រាស់20ស្ដាងចាអាចជាង17 18 19ឬ21 22ប៉ុណ្ណឹងឯងណាព្រោះកម្ពស់របៀបខ្ជូតណាហើយតុក្កតានេះដូចតុក្កតាទៅមកគប់ពេតប៉ោងហើយក៏មិនដឹងអ្នកណាឲ្យហើយយើងមើលអានេះមិនចោលប្រកាន់ទៅលើគាត់អីទេតែបើយើងមើលអ្វីដែលគាត់បន្សល់ទុកវាហាក់បីដូចជាការឈឺចាប់រឿងស្នេហាហើយក៏ទៅសម្រាប់ចិត្តសម្រាប់ជីវិតខ្លួនឯងនៅលើស្ពានជ្រោយចង្វាយូយូទៅយកស្ពានជ្រោយចង្វាធ្វើជាចំណាត់ខ្មែងឆ្លងផ្លូវទៅហើយសូមសរសើរប្អូនស្រីណាស់ដែលសម្រាប់ចិត្តនៅវេលាម៉ោង12ថ្ងៃត្រង់នេះចាកណ្ដាលថ្ងៃក្រង់ក្តៅចេះត្មងហើយគាត់ទៅលោតទឹកសម្រាប់ខ្លួនមិនដឹងជីពីណាពីណីមកហើយស្ដាយមែនតើមេប៉ោបញ្ជាក់ថាជួយសង្គ្រោះអត់បានទេគេចាប់ចាព្រោះចាប់ដែរអ្នកនៅលើស្ពានតែចាប់អត់ទាន់លើស្ពានជ្រោយចង្វាថ្មីហើយអបួរដែលចេញសង្គ្រោះក៏ទៅមិនទាន់មិនដឹងជាកូនចៅបងប្អូនណាទេអ្នកណាដែលមើលការ live page អាចារ្យអេជួយ share ផងក៏លោកឃើញស្បែកជើងមើលទៅក៏លោកឃើញរបស់របរប្រើប្រាស់ហ្នឹងអាចស្មានបានអឺមកលេងតាក់តងមេប៉ោផងឆៃទូរស័ព្ទហ្នឹងដឹងនៅឥឡូវហ្នឹងគឺគ្រប់វត្ថុខាងនៅដែលឃើញនៅលើស្ពានហ្នឹងគឺលោកពូសមាជិកទទួលបានពីខាងបងប្អូនប្រជាពលរដ្ឋយកទៅបកគោដល់ប៉ោផ្ទាល់តែម្ដងអូប្រជាពលរដ្ឋប្រមូលឲ្យមេប៉ោទៀតចានៅខាងជួរច្បារហ្នឹងឥឡូវគាត់មើលឲ្យប៉ុន្តែអត់ទាន់បានតាក់តងតាមរយៈលេខទូរស័ព្ទហ្នឹងដឹងអំពីអត្តសញ្ញាណអ្នករងគ្រោះទេចាក៏សូមពេលធ្វើការបន្តិចឲ្យណាមួយដូចមុននេះមកលីក៏បានបញ្ជាក់ថាលោកពូក៏បានសុំការចូលរួមពីខាងបងប្អូនដែលគាត់ឃើញហាត់ការនឹងផ្ទាល់ហើយសួរពីភិនភាគរបស់អ្នកដែលគាត់លោតទឹកនឹងឯងចាចាចាអរគុណអញ្ចឹងប្រិយមិត្តចាំស្ដាប់បន្តទៀតជាមួយនឹងករណីស្ត្រីម្នាក់ទៅលោតទឹកសម្រាប់ខ្លួននៅស្ពានជ្រោយចង្វាមុននេះមិញណាអាចនិយាយបានថាបើបារាស្មានពីពេលវេលាដែលគាត់លោតហើយនឹងម៉ោងដែលយើងទទួលបានមិនដល់កន្លះម៉ោងហើយយើងគិតថាប្រហែលជាຕົងម៉ោង12ហ្នឹងហើយចាព្រោះយើងចូលកម្មវិធី12នាទី
យើងទទួលបានព័ត៌មានភ្លាមអញ្ចឹងចន្លោះពេលម៉ោង12ថ្ងៃត្រង់តែម្ដងដែលក្មេងស្រីគាត់លោតទឹកសម្លាប់ខ្លួននៅលើស្ពានជ្រោយចង្វាថ្មីហើយសោកស្ដាយមែនទែនសមត្ថកិច្ចបញ្ជាក់ឲ្យថាអត់អាចជួយសង្គ្រោះទាន់ទេលិចបាត់ចូលទៅក្នុងអញ្ចឹងមានរងចាំតែសពនឹងដែតឡើងមកវិញហើយមិនដឹងជាហូរទៅដល់ណាទេបងប្អូនណាយព្រោះទឹកខែនេះវាឡើងខ្លាំងហើយលំនឹងទឹកក៏វាហូរខ្លាំងដូចគ្នាមិនដឹងជាកូនចៅបងប្អូនសាច់ញាតិនៅខាងណាខាងណីទេមានតែពឹងលើសមត្ថកិច្ចព្រោះគាត់ទុកភាពងាយស្រួលឲ្យសមត្ថកិច្ចធ្វើការស្រាវជ្រាវរកសាច់ញាតិព្រោះក៏ទុកទូរស័ព្ទនៅលើស្ពាននឹងទៀតណាចាអញ្ចឹងចាំស្ដាប់ពី ABC ជាបន្តណាតកតងទៅនឹងករណីស្ត្រីលោតទឹកសម្រាប់ខ្លួននៅស្ពានជ្រោយចង្វាមុននេះចាអរគុណឥឡូវយើងងាកមកបងអូនស្រីមួយរូបទៀតចាដែលគាត់មិនមានបំណងចេតនាចង់ទៅសម្រាប់ខ្លួនអីទេប៉ុន្តែធ្លោះធ្លោយដោយការលួងលោមឬក៏យ៉ាងម៉េចអត់ទាន់ដឹងដូចគ្នាចាអ្វីដែលយើងទទួលបានហ្នឹងគឺពីក្រុមការងារនៅពេលយប់ដែលគាត់បញ្ជាក់ថាបងអូនស្រីម្នាក់នេះអាយុជាង20ឆ្នាំចា៎ហើយលឺសថាមានការស្គាល់តំណែងតំណងជាមួយបុគ្គលណាបារាដឹងទេណាបារាគ្រាន់តែទទួលបានថាប្អូនស្រីត្រូវបានគេលួងលោមហើយយកទៅរំលោភបោកហើយបានតំណែងតំណងទៅរកសាច់ញាតិគ្រួសារហ្នឹងឲ្យជួយគាត់ផងចា៎ព្រោះឥឡូវនេះគេយកគាត់មកលាក់ដើម្បីរំលោភបោកហើយហើយគាត់ក្នុងហ្នឹងពេលវាត្រូវការវាមករោទៅអឺគាត់ខ្លួនឯងក៏អត់ដឹងថាតើគេយកគាត់ទៅទុកនៅកន្លែងណាដែរគាត់អត់ស្គាល់ភូមិសាស្ត្រហ្នឹងទៀតចាអញ្ចឹងទៅសាច់ញាតិបងប្អូនគ្រួសារក៏ពិបាកក្នុងការតំណែងតំណងអ្វីដែលកាន់តែបារម្ភទៀតនោះគឺទូរស័ព្ទរបស់បងប្អូនស្រីតាក់ទងលេខបានសង្ស័យតែគេដកមិនដឹងគេដកឬវាមានបញ្ហាអីទេតាក់ទងអត់បានឥឡូវតោះសុំពីខាងចម្ការលំអិតសាច់រឿងហ្នឹងហ្មងណាចាសុំសុំបន្តិចបងបារាព្រោះការពីយប់មិញម៉ោងចាំបាននេះគឺម៉ោង11និង20នាទីបាទដល់ទទួលបានរឿងបងអូនស្រីហ្នឹងព្រោះដោយសារតែមានខាងបងស្រីចដូនមួយរបស់គាត់ហ្នឹងហើយដែលតាក់ទងមកកាន់ ABC គាត់ប្រាប់ថាបងជួយខ្ញុំផងព្រោះដោយសារបងអូនរបស់ខ្ញុំហ្នឹងគឺនេះគាត់សរសេរសំណេរមកគាត់ច្រើនណាស់អូគាត់ឆាតទៅគ្រួសារឲ្យជួយណាហ្នឹងហើយដំបងឡើយនិយាយទូរស័ព្ទបានបន្តិចនិយាយបានប្រហែលជាអត់ដល់1នាទីបងបារាប្រាប់ថាជួយខ្ញុំផងព្រោះដោយសារឥឡូវនេះគឺគេឃុំខ្ញុំទុកនៅក្នុងអាគារមួយហើយសួរទីតាំងនៅកន្លែងណាគាត់អត់ដឹងទេតែដឹងតែនៅខាងសង្កាត់ដូចជាម្ដុំសង្កាត់អូជ្រៅបើតាមអីដែលអាគារជ្រៅនៅខេត្តអញ្ចឹងនៅខាងខាងទីមានជ័យទីមានជ័យហ្នឹងនៅខាងខាងប៉ៃប៉ែតអីក៏ព្រាមព្រាមនឹងគឺបងស្រីដែលគាត់ជាបងចដូនមួយនេះគឺគាត់ព្យាយាមតាក់ទងមកកាន់ ABC សុំឲ្យ ABC ជួយអន្តរាគមន៍ព្រោះដោយសារបងអូនរបស់គាត់នឹងគឺតាក់ទងទៅប្រាប់ប្តីប្រាប់ថាអូឥឡូវជួយខ្ញុំផងព្រោះដោយសារគាត់ទៅជាមួយគេតែទៅយើងអត់ដឹងថាក្នុងគោបំណងដែលគាត់ទៅនឹងទៅរកការងារធ្វើឬក៏គាត់ទៅជាមួយមិត្តភ័ក្តិអីយ៉ាងណាអត់ដឹងទេអត់ដឹងពីមូលហេតុនៃការចេញទៅទេហ្នឹងហើយតោះតាយើងល្ងាចបន្តិចគាត់ឆាតមកប្រាប់ថាបងមកឲ្យជួយខ្ញុំផងព្រោះដោយសារតែឥឡូវនឹងគឺនេះខ្ញុំសុំអានតាមសំណេររបស់គាត់បងចាចាហ្នឹងហើយយើងយកមកអញ្ចឹងហ្មងទៅព្រោះដោយសារគាត់សំណេរដែលគាត់តំណែងនេះនឹងអាចចន្លោះពេលវេលាថ្ងៃទីប្រហែលម៉ោងប្រហែលនេះអត់ដឹងទេណានិយាយទៅថ្ងៃម្សិលមិញហ្នឹងហ្មងបងម្សិលមិញពេលល្ងាចបាទនេះអូម៉ោង20និង11នាទីណែតែគាត់តាក់ទងគាត់ប្រាប់ថាចាគាត់ធ្វើបាបខ្ញុំណាស់ជួយខ្ញុំផងបាទហើយខ្ញុំនៅក្នុងបន្ទប់មានស្រីស្រី3 4នាក់អ្ហ៎មែនតែគាត់ម្នាក់អីចឹងមែនតែគាត់ម្នាក់ទេហើយមួយទៀតគាត់ថាអាគីពណ៌សឬគេថានៅចិត្តកន្លែងឬគេថាគេនាំខ្ញុំទៅកន្លែងផ្សេងហើយប៉ះដឹងបលីឲ្យជួយខ្ញុំផងព្រោះអាសាទអស់នេះវារំលោភខ្ញុំបុកទៀតផងបាននេះតាមសំណេររបស់គាត់ហើយមានច្រើនទៀតតែគាត់ថាតាម Telegram គាត់ជាយមសញ្ញាគ្រួសារជាយមតែតែគាត់តែប៉ុន្តែអត់លើកសោះហ្មងនេះរូបភាពបងស្រីមែនហ្នឹងហើយបងគាត់ក្មេងស្អាតមែនទេស្អាតណាស់អូខាមើលទម្រង់គាត់ស្គាល់គ្នាតាមណាលោកលោកមិនទៅយកតែធ្វើការឬក៏មិនអត់ដឹងទេហ្គេមអនឡាញទៅអីហ្នឹងហើយបាត់ខ្លួនចេញពីផ្ទះហ្នឹងប៉ុន្មានថ្ងៃហើយអឺតាមតែបាត់ក្នុងថ្ងៃម្សិលមិញហ្នឹងដូចគ្នាអត់ដឹងទេតើតែគាត់ឆាទៅគាត់តេតងទៅកាន់ប្តីរបស់គាត់តែតេតងទៅកាន់ប្តីប្តីហើយមានអីចឹងអញ្ចឹងអ្នកទេអត់ដឹងទេថាគាត់ទៅណាយើងអត់ដឹងទេតែបងស្រីនេះមានប្តីហើយមានហើយ
ប៉ុន្តែពេលដែលមានបញ្ហាត្រូវគេយកទៅធ្វើបាបនេះគាត់មិនបានតាក់ទងទៅប្តីទេអត់បានតាក់ទងប៉ុន្តែតាក់ទងទៅសាច់ញាតិរបស់ខ្លួនអត់ទេបងបារាអញ្ចេះដបងដែលមានបញ្ហាហ្នឹងហើយគាត់តាក់ទងមកកាន់គ្រួសារគាត់ប្តីគាត់ហើយបានគ្រួសារហ្នឹងគឺគាត់ប្រាប់តអញ្ចឹងទៅបានគេយកតាក់ទងទៅគាត់គ្រប់គ្នាអញ្ចឹងណាប៉ុន្តែអ្នកដែលតាក់ទងមកកាន់ ABC ដំបងហ្នឹងគឺបងស្រីជាដូនមួយអូបងស្រីជាដូនមួយទេជាអ្នកប្រាប់ទៅហ្នឹងហើយ ABC យើងជួយអន្តរាគមចាឥឡូវយើងមានលេខប្តីគាត់ទេអឺលេខប្តីមានទេប៉ុន្តែក៏សុំលេខឪពុកដែរប៉ុណ្ណាឥឡូវមានលេខឪពុកចាចាចាដើម្បីយើងចង់ដឹងឲ្យច្បាស់លម្អិតថាតើឆ្លោះគ្នាមួយអ្នកទេអត់អឺហ្នឹងហើយយើងមានដំណើររឿងបែបម៉េចពីដំបងឡើយហើយបាត់ខ្លួនចេញពីផ្ទះហ្នឹងប្រហែលថ្ងៃតម្រាំតែយើងដឹងតំណឹងពីគាត់មកវិញថាគាត់ត្រូវបានគេយកទៅឃុំទុកនៅទីតាំងមួយកន្លែងដែលមិនដឹងច្បាស់ថានៅកន្លែងណាហើយត្រូវគេហ្នឹងយកទៅនៅជាមួយនឹងក្មេងស្រីស្រី3 4នាក់ទៀតហើយមានការរំលោភបោកទៅលើគាត់ហើយនឹងមានចេតនាជំលះគាត់ចេញពីទីតាំងនឹងទៀតចាអញ្ចឹងយើងអត់ទាន់ដឹងច្បាស់ទេហើយរឿងនេះមិនដឹងជាប្រហែលថ្ងៃមកហើយណាឥឡូវសូមជួបមួយគ្រួសារគាត់ដូចជាលោកឪពុកណាអាឡូលោកពូចាចាលោកពូក្មួយពីខាងវិសុ ABC ដែលលោកពូឲ្យ ABC ជួយអន្តរាគមន៍តាក់ទងនឹងកូនស្រីត្រូវគេយកទៅឃុំទុកត្រូវហើយលោកពូបាទចាចាលោកពូក្មួយអាចសុំដឹងបន្តិចបានទេថាតើកូនស្រីលោកពូបាត់ពីផ្ទះចោលប្រហែលជាប្រហែលថ្ងៃហីអូចាបាត់ពីផ្ទះបាក់តាំងពីថ្ងៃទី4ថ្ងៃទី4ខែ10អរេតាំងពីថ្ងៃ2ថ្ងៃចាអញ្ចឹងចូល2ថ្ងៃហើយណាលោកពូបាទ2ថ្ងៃហ្នឹងហើយចាតែពេលដែលគាត់ចេញទៅគាត់មានបានប្រាប់អ្នកផ្ទះថាគាត់ទៅណាឬក៏ធ្វើអីហ៎លោកពូគាត់អត់បានប្រាប់ទេគាត់មានបានប្រាប់ទេដល់ខ្លួនឯងថាតាមមើលខ្ញុំគាត់ខ្ញុំសង្ស័យប្រហែលជាចាញ់របស់គេមានអ្នកស្គាល់តាមក្នុងនោះគេចូលហៅថាអត់រកការងារធ្វើមានប្រាក់ខែខ្ពស់អីចឹងណាអូប្រហែលជាអាចថាអញ្ចឹងគេលួងលោមថាមានកន្លែងការងារធ្វើហើយប្រាក់ខែនោះក៏ខ្ពស់ហើយគេធ្វើការនៅកន្លែងអន្តរជាតិហ្នឹងបានមួយខែតែ6,000 ទេអញ្ចឹងដល់លីងនឹងចូលដល់1,000-2,000 ដុល្លារនេះមកកើអូលីសូថាគេឲ្យមួយខែ2,000ដុល្លារទៀតអូបាទដល់ពេលទៅហ្នឹងយកទៅពី9:00យប់មកថ្ងៃទី4មកតប់យុគជាឡានក្រុងរដ្ឋមនីអររឡានក្រុងវិរៈបន្ថាំតើវិរៈបន្ថាំទៅប៉ោយប៉ែតទៅតាមឡានវិរៈបន្ថាំហ្នឹងឯងចាអើលពូផ្ទះនៅណាវិញបាទខ្ញុំនៅភូមិសុកតានសង្កាត់នេះក្រុងប៉ោយប៉ែតអូលពូនៅប៉ោយប៉ែតដែរប៉ោយប៉ែតដែរបាទចាតែកូនពូដែលគាត់បាត់ចេញទៅហ្នឹងបាត់ចេញពីខាងណាទៅចេញពីប៉ោយប៉ែតទៅអូបាត់ចេញពីខាងប៉ោយប៉ែតដែរណាអើចាស់ត្រាយខ្ញុំសូមថាខាងអេស៊ីទឹកអឺខ្ញុំចង់ថាបងខ្ញុំខាងបលិសាខាងវាអមសុងកំពញហ្នឹងគាត់កំពុងតាមដានអូអូតាមដានណាចាអញ្ចឹងណាអូអញ្ចឹងខាង PM ក្រុងហ្នឹងគេស្នើមកខាងពូអញ្ចឹងហ៎បាទតែខ្ញុំថាមិនទេគាត់តែកំពុងចុះធ្វើការហើយគាត់កំពុងតែអ្នកដំណងហើយអញ្ចឹងខ្ញុំមិនបានទេនឹងតម្រយទៅចាប់បើអីខាងអាជនល្មើសទៅដឹងយ៉ាងទៅវាគិតចំកំហុសចឹងទៅណាស្រីទៀតចឹងណាចាចាគេមកយកណាចាអញ្ចឹងមកពុកបានដាក់ពាក្យប្តឹងហ្នឹងរួចរាល់ហើយអស់ហើយណាគាត់ដាក់ពាក្យប្តឹងនៅប៉ុស្តិ៍រដ្ឋបាលនីតិប៉ុស្តិ៍ប៉ែទាំងមួយហើយហើយនឹងកន្លែង PM ក្រុងប៉ុស្តិ៍ប៉ែទាំងមួយហើយចាហើយឥឡូវហ្នឹងខាងប៉ូលីសហ្នឹងចូលខ្ញុំទៅដាក់ពាក្យនៅស្រុកការខេត្តទៀតអូខេលោកពូអញ្ចេះដោយសារតែមុននេះមិញគឺខាងក្មួយនេះក៏បានផ្ដល់ដំណឹងជូនទៅខាងក្រុមការងាររបស់ថ្នាក់ដឹកនាំរូបដែលគាត់អាចឆែករកទីតាំងកន្លែងកូនតពូរស់នៅបាន
ដែលគេយកទៅឃុំហ្នឹងចាចាចាហើយឲ្យតែមានលេខទូរស័ព្ទទោះបីលេខហ្នឹងបើកមិនបើកគឺគេនឹងរកឃើញចំណុចគោលដៅដែលបុគ្គលហ្នឹងនៅតែម្ដងពួកគាត់សុំសហការជាមួយខាង ABC យើងគឺក្នុងចេតនារឿងហ្នឹងតោះនេះលោកពូចង់ឲ្យលេខទៅខាងគាត់ហ្មងលេខនេះពីទូមកមានហើយមានហើយលេខទូរស័ព្ទកូនលពូហ្នឹងអឺឥឡូវខាងក្មួយបានពីយប់មិញមកហើយឥឡូវបោះទៅអស់នៅជាមិនចានៅមួយទៀតហ៎មានលេខបោះឲ្យឪពុកអស់នៅបោះឲ្យអស់ហើយចាបោះឲ្យហើយពូមានលេខអីឬក៏ Telegram Facebook កូនពូទៀតនៅតែអ្នកតំណងចុងក្រោយមានទេមានតែលេខទេមានធូមកហ្នឹងលេខមានធូមកលេខមិនមែនលេខនេះទេលេខនេះអឺចែលពូអាចមួយទៀតលពូក្មួយអាចសុំលេខប្តីរបស់គាត់បានទេព្រោះលឺសូថាគាត់មានប្តីហើយបាទអូខេណាចំណងលេខទូរស័ព្ទកូនប្រសាររបស់គាត់ដែលត្រូវជាប្តីរបស់ប្អូនស្រីដែលមានបញ្ហាអូខេ ABC យល់អំពីកតាបវិធានការរបស់សមត្ថកិច្ចអញ្ចឹងក៏អូខេដែរតកតងទៅនឹងរឿងហ្នឹងដោយសារតែអាចនឹងគេកំពុងធ្វើការហើយអញ្ចឹងការងារដែលត្រូវតាមដានដើម្បីវែកមុខរកអ្នកសង្ស័យនាំមនុស្សយកទៅនេះបីស្ដាប់ពូនិយាយហើយនឹងអ្វីដែលប្អូនស្រីគាត់ផ្ងើតែអញ្ចឹងចាមិនគាត់ចូលរួមតែមិនបញ្ចេញឈ្មោះចាសូមដាក់សម្លេងគាត់មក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 អូនករណីនេះបងសង្ស័យថាជាករណីអាចចូលករណីជួយដូរអូនអញ្ចឹងអូនជួយធ្វើជាតំណាងដោយអូនអ្នកទទួលព័ត៌មានហ្នឹងតាំងពីយប់អញ្ចឹងអូនជួយបំពេញទម្រង់ដោយបានបងបានផ្ញើទៅបំពេញទម្រង់តាមហ្នឹងទៅហើយរីរ៉ាប់ទៅតាមស្អីដែលយើងបានតាក់ទងគ្នាជាមួយអ្នកណាជាមួយបងស្រីគាត់អញ្ចឹងឬមួយយ៉ាងហ្នឹងពេលអឹមហ្នឹងតាក់ទងទៅគាត់ជួយទម្លាក់ហ្នឹងទៅក្នុងเพจរបស់សម្ដេចក្រុមការងារគេនឹងធ្វើគេនឹងទម្លាក់ការងារហ្នឹងទៅខាងកទីមានជ័យណាហើយអូនជួយសរសេរពណ៌កិច្ចការងារហ្នឹងបន្តិចពាក់ព័ន្ធនឹងបញ្ហាដែលក្មេងត្រីហ្នឹងមានបញ្ហាដែលរៀបការមកអូនអីហ្នឹងអាចសេមកបងបន្តិចមុខដែលនៅពេលដែលអូនមានព័ត៌មានទាំងអស់នេះហើយសង្ស័យថាជាអំពើជួញដូរមនុស្សឬមួយក៏ជាអំពើកេងប្រវ័ញ្ចឬមួយក៏ជាអំពើបង្ខាំងទុកអីហ្នឹងហ្គេមស្កេមឬហ្គេមអនឡាញអីហ្នឹងអូនជួយឬក៏ស្កេមចប់អូនជួយបំពេញតម្រងបែបនេះហើយតម្លាក់ចូលទៅក្នុងភេទសម្ដេចចាអញ្ចឹងក្រុមការងារតោះអំពើបានលទ្ធផលមិនអស់អំពើបន្តិចបានដែរព្រោះយើងមានផ្នែកតំណែងតំណងទៅគ្រប់ច្រកទាំងអស់តាំងពីក្រុមសហការក្រុមប្រតិបត្តិការពិសេសរបស់អាដាមសម្ដេចក្រឡាហោមសខេងចាគឺគាត់មានក្រុមសម្រាប់ទទួលកិច្ចការងារហ្នឹងចាយើងធ្វើទៅទាំងអស់ហើយមុននេះមិញសំឡេងចាបងស្រីគឺគាត់នៅខាងផ្នែកចាប្រឆាំងការជួញដូរមនុស្សផងដែរចាប្រិយមិត្តស្ដាប់អេស៊ីហើយចាបើប្រាប់ឈ្មោះប្រិយមិត្តស្គាល់បើគាត់សុំលាក់ឈ្មោះហើយមួយទៀតគឺខាងអាវុធហັດលោកធ្វើកិច្ចការងាររបស់ខាងអាវុធហັດប៉ុន្តែ ABC គឺមានតួនាទីផ្ដល់ដំណឹងជូនទៅគ្រប់ច្រកទាំងអស់ចា៎ដែលអាចជួយអន្តរាគមន៍បានហើយអាចធ្វើកិច្ចការងារនឹងបានខាងណាមុនក៏បានខាងណាជួយបានក៏បានឲ្យតែបានអន្តរាគមន៍ទាន់ពេលវេលាចា៎ចាណាអញ្ចឹងអ្វីដែលសំខាន់ឥឡូវហ្នឹងគឺយើងព្យាយាមចាផ្ដល់តំណែងជូនទៅគ្រប់ផ្នែកទាំងពីរបងដែលគាត់តែងតែមានកិច្ចការងារសហការជាមួយ ABC ជារឿយៗនៅពេលណាដែលមានរឿងរ៉ាវណាមានការពាក់ព័ន្ធនឹងប្រព័ន្ធសេវាទូរស័ព្ទចា៎បាត់មនុស្សណាគឺគាត់សុំសហការបាត់កូនកណ្ដោយកូនត្រូវគេបោកកណ្ដោយឬក៏ទៅណាកណ្ដោយឲ្យតែមានលេខទូរស័ព្ទគឺគាត់អាចកំណត់មុខសញ្ញាបុគ្គលនឹងនៅទីណាបាន
ចឹងជារឿយរឿយគឺ ABC របស់យើងតែងតែផ្ដល់តំណែងមានកិច្ចការងារជាច្រើនដែលយើងធ្វើចំពោះរឿងនឹងរឿងអស់ហ្នឹងគឺពេលខ្លះគឺអត់បានផ្សព្វផ្សាយទេដោយសារយើងក៏មិនចង់ឲ្យជនសង្ស័យហ្នឹងបងគាត់ថាសុំពេលធ្វើការចាងាយនឹងគេហៅថារំដោះខ្លួនចេញនៅដើម្បីទុកពេលឲ្យសមត្ថកិច្ចគាត់ធ្វើការមើលឡាយយ៉ាងណាអញ្ចឹងឥឡូវនេះយើងក៏មិនបញ្ចេញរូបភាពអីច្រើនមកទៀតទេសម្រាប់បងស្រីដើម្បីទុកឲ្យសមត្ថកិច្ចគាត់ធ្វើការប៉ុន្តែយើងនឹងបញ្ជូនតន្ត្រីដែលទទួលបានពីក្រុមគ្រួសារសាច់ញាតិបញ្ជូនទៅខាងអង្គភាពប្រចាំការជួយដូនមនុស្សនឹងបន្ថែមទៀតដើម្បីឲ្យមានការអន្តរាគមណាចាអរគុណហើយមុននេះមិញហ្នឹងគឺចម្រើនទទួលបានតំណែងថាម៉េចចាមកបានអីអត់មិញបានអីអត់ថ្មីអត់ទេមកចេះបងបរាមចេះព្រោះដោយសារតែយើងទទួលបានសំណែមួយទៀតតែបងស្រីចដូនមួយរបស់គាត់ហ្នឹងគឺគាត់ផ្ញើមក ABC យកមិញបន្ថែមទៀតណានេះដែលសំណែហ្នឹងគឺគាត់តសេថាជួយខ្ញុំផងបងអានេះនៅម៉ោង1និង10នាទីយប់បានហ្នឹងហើយម៉ោង1និង10នាទីអូសំសុំទោសមែនទេបងមិនយកពេលថ្ងៃព្រោះ PM ហ្នឹងហើយម៉ោង1និង10នាទីនិង10នាទីថ្ងៃតែឈប់តែអសនេះមែនអសសរសេរមិនមែនចេញពីមែនអសចេញពីហ្វុនទូរស័ព្ទទេកាព្រីនេះក្នុងកុំព្យូទ័រឬក៏កម្មវិធីអីផ្សេងពីប្រើ iPad អីចឹងទៅមើលទៅនេះអឺចាអសនេះមិនមែនជាផ្ទាំងទូរស័ព្ទណាលើกระดาษណាដូចជាមែនអសនោះក៏ចេញពីលើกระดาษចាជួយខ្ញុំផងវេលាម៉ោង1និង10អូសំទោសណងៃបងស្រីជីដូនមួយនឹងគាត់បោះមកណានេះគឺឯកសារដែលខាងអាជ្ញាធរអូខេអូខេអូខេបោះចឹងទៅបោះចឹងទៅចឹងទៅណងៃមួយទៀតយើងមានដូចជាគាត់បោះវីដេអូផ្សេងៗមកបន្ថែមមកបងបារាព្រោះយើងដឹងថាបងស្រីគាត់អត់នៅខាងប៉ោយប៉ែតទេឥឡូវហ្នឹងឈប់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 អានេះលេខដែលយើងដែលយើងបោះឲ្យទៅខាងទៅឥឡូវមានអ៊ីនធឺណិតយើងប្រាប់គេហ្នឹងមានវីដេអូមានអីដែលខាងគេឆាយកាមេរ៉ាបានចុងក្រោយហ្នឹងណាអញ្ចឹងយកលេខអាវុធហាត់ពីលពូដែលជាពុកហ្នឹងដើម្បីផ្ដោតទៅនឹងបឋមទឹកជុំឥឡូវយើងមិនខ្ចឹងលៀសមនុស្សចេញដូចហ្នឹងយើងទុកសិនហីណាយើងបដូរសាច់រឿងសិនព្រោះមនុស្សស្ដាប់ពេលវាសិនយើងដឹងដំណឹងប៉ុណ្ណឹងចុះសូមអធិស្ឋានណាយើងត្រូវធ្វើការជាលក្ខណៈសម្ងាត់សិនព្រោះបងធ្វើការគាត់ស្នើសុំដែរហើយយើងក៏ចង់ឲ្យសមត្ថកិច្ចលោកធ្វើកិច្ចការងារនឹងបានជោគជ័យគោលដៅធំបំផុតដែល ABC ត្រូវការនោះគឺការសង្គ្រោះអាយុជីវិតណាមនុស្សស្រីមិនមែនតែបងស្រីម្នាក់ទេព្រោះឮសូរថាមានក្មេងស្រីស្រី 4-5 នាក់ទៀតដែលនៅទីតាំងបង្ខាំងទុករបស់ជនទាំងអស់នោះអញ្ចឹងឥឡូវយើងសុំស្នេហ៍ចាសុំសុំផ្អាកធំនឹងសិនចំពោះកិច្ចការងារនេះណាព្រោះលៀងដឹងតំណែងតាមរយៈលេខទូរស័ព្ទរបស់បងស្រីអូលឿនមែនតែនណាគាត់ណបោះពឹបឲ្យទៅពេលផ្ដល់ទៅក្រុមហ្នឹងគឺទាំងស្នងការខែតាមនៅទីផងដឹងហើយដឹងថាគោដៅលាក់តើលេខទូរស័ព្ទហ្នឹងនៅឯណាហើយចាដឹងច្បាស់ថាឥឡូវនេះគឺមិនមែននៅប្រទេសមានជ័យទេអញ្ចឹងឥឡូវយើងសុំស្លេះតាមប៉ុណ្ណឹងមកក្រុមការងារយើងយករឿងផ្សេងថ្មីមកក៏បានដែរយើងឯផ្សេងទៀតមកក៏បានដែរណាដើម្បីទុកពេលឲ្យសមត្ថកិច្ចធ្វើការយើងទុកអាហ្នឹងបងសិនលទ្ធផលដឹងអាផ្សេងបងកំភៃណាសរុបបានក្បួយបានជំរាបជូនឲ្យបងប្អូនតាមដានទៅ24ម៉ោងដឹងម៉ោងណានាទីណាក៏បួចបានពេលណាជំរាបជូនបងប្អូននៅពេលនោះតែម្ដងណាអរគុណតោះពីខាងម៉ាលីប្រិមត្តគាត់មានការចូលរួមបងតាក់តងអំពីនិយាយពីសន្តិសុខសង្គមវិញណាបងចានេះតាក់តងលបាយស៊ីសងដែលខាងរដ្ឋាភិបាលយើងក៏បានប្រកាសដែរហើយមិនដឹងមានដល់បើទៀតចូលរួមក៏សូមឲ្យខាងសមាជិកដែលតាមតំបន់ភូមិឃុំដែលធ្លាប់ទីតាំងកន្លែងថាលឺហើយតែធ្វើមិនលឺណាបងសូមជួយអន្តរាគមន៍តាមភាសារបស់សម្ដេចតាមភាសារបស់ខាងរដ្ឋាភិបាលដែលបានចេញជាអនុក្រឹត្យមកអញ្ចឹងណាព្រោះសារតែធ្លាប់មានព័ត៌មានដែលគាត់ថាហើយតែប្រាប់អីអើយព័ត៌មានហ្នឹងអាគ្នាវាហ្នឹងអានេះយើងលបលឺអញ្ចឹងណាអញ្ចឹងមិញលពូគាត់តាក់ទងមកម្ដងទៀតគាត់ថាសំសនំពោរឿងហ្នឹងសវាអញ្ញាធរហ្នឹងរឿងខាងលបាយស៊ីសងហ្នឹងគឺបង្ក្រាបគុំគាត់ថាមានខ្នងឬក៏មិនមានខ្នងសំខាន់គឺស្ដាប់តាមអនុសាសន៍ផងដែរចាចាអនុសាសន៍មានហើយអីហើយតែបើគាត់ទទួលបីជាសាក់ប្រមាណក៏ដោយ
ចាលោកប្រកាសទៅហើយហើយអញ្ចឹងបើអាជ្ញាធរនៅទីនោះចាត់ការអ្នកដែលមើលការខុសត្រូវថ្នាក់ក្រមដើម្បីបង្ក្រាបករណីលបៃនឹងមិនចេញអញ្ចឹងមានតដកតាំងមេដកតាំងកូនតែចេញឲ្យគេធ្វើម្ដងឲ្យគេធ្វើម្ដងបើថែម្សិលមិញហ្នឹងគឺទទួលបានលោកពូដែលគាត់ខ្លាចម៉ាលីឲ្យលេខទូរស័ព្ទទៅខាងលោកពូសមត្ថកិច្ចបន្តពួកគាត់រាយការមកប្រពន្ធគាត់ហ្នឹងគឺលេខកតុយលេខចាចាបងប្រពន្ធគាត់លេខកតុយលេខដល់ទៅហើយគាត់គឺដោយសារតែអីចង់ការគេចាប់ពាក់បំណុលគេដោយសារប្រពន្ធហេប្រាប់មិនស្ដាប់តែតោងមកអីបសិជឿជាញយលពូគាត់នៅខាងកប៉ុលទៅណាបងដោយសារតែមានការលេខកតុយលេខគឺមេកតុយលេខគេមកយកលុយដល់តែគេប្រមូលចាក់អីចឹងទៅហើយលពូក៏ប្រាប់ចូលគេដាក់កតាមតែចាហ្នឹងហើយដាក់កតាមតែអញ្ចឹងហើយលពូក៏គាត់ជាប្ដីគាត់ថាបំណុលរាល់ថ្ងៃហ្នឹងមិនមែនចាប់ពាក់ដោយសារតែរកស៊ីគេវាខាតបងអីទេគឺដោយសារប្រពន្ធហ្នឹងគឺកតុយលេខចាហើយដោយសារតែនិយាយមួយប្រពន្ធក៏អត់ស្ដាប់អញ្ចឹងណាគាត់តែតើមេបេស៊ីនឹងគឺច្រើនដងណាសុំឲ្យខាងសមាជិកចោះទៅចាប់មេកតុលេខតែម្ដងចាសំខាន់គឺមានទាំងឆ្នោតគេហៅឆ្នោតខ្មែរឬក៏ឆ្នោតវៀតណាមមកគេនោះចេញទៅប្រកបថ្មីអញ្ចឹងចាបងប្អូនយើងចាចាដឹងតែប្រពន្ធអញ្ចឹងហើយបងកូនណាស់ដែរឧបត្ថម្ភលុយឲ្យកូនរហូតដែរប្រពន្ធហើយប្រឹងសងជំនួសមករហូតវេទនាម្ដងចាធំដឹងធំលើឲ្យប្រចាំបំណុលទៅរាល់ការខ្ចីមិនពាក់ព័ន្ធជាមួយខ្ញុំនឹងប្តីទេមិនពាក់ព័ន្ធមួយខ្ញុំជាប្តីទេទាពីគាត់បានយកទៅហ្នឹងហើយដាក់ឲ្យវាណាស់ណៃមកបើយើងថាចង់ឲ្យក្រាស់ចង់គៀបប្រពន្ធឲ្យជាប់តើតែយើងនឹងប្រឹងគៀបអញ្ចឹងដែរបើថាគាត់មកហើយគេមកទៀតលុយយើងចេះតែសងឡូតមនុស្សនឹងវាជាក្បាលអីមនុស្សដែលជាប់លបែងដូចបីសាច់ជាប់សន្ធិតក្នុងគូក្បាលអញ្ចឹងហើយគេតែងតែគូសញ្ញាខ្វែងលើថ្ងាស់ថាអូបើគោនឹងងាប់មុនគូក្បាលងាប់មុនរាងកាយបាត់ហើយហ្នឹងចាព្រោះអត់គិតព្រោះលែងគិតដែរគូក្បាលហ្នឹងគឺងប់តែរឿងលបែងទេមិនអាចពិចារណាស្អីផ្សេងបានទេអញ្ចឹងរាងកាយរស់មានជីវិតជីវ៉ាមានកលាកំរើគ្រប់បែបយ៉ាងតែគូក្បាលហ្នឹងគឺស្ពឹកសពុនដោយសារអីអានឹងគេហៅថាមនុស្សងាប់ងាប់ខួរក្បាលមិនមែនងាប់រាងកាយលបែងពេញសរសៃឈាមចាដល់ទៅអញ្ចឹងពូចេះតែទៅជាមួយទៀតចប់ហើយនេះសាលារាជធានីភ្នំពេញទៅតើប្រជុំថ្មីថ្មីម្សិលមិញនឹងទៀតចេះក្តៅចាថ្មីចេះក្តៅហុយហុយទៀតដើម្បីឲ្យមានចំណាត់ការឲ្យរឹងឲ្យជាប់ឲ្យតន់នឹងអ្វីដែលជាណាយុទ្ធនាការបង្ក្រាបលបែងស៊ីសងគ្រប់ប្រភេទទាំងអស់តាមប្រសាសន៍សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាយើងនេះឲ្យមានចំណាត់ការដោះស្រាយឲ្យស្អាតកុំឲ្យសល់ទុកសំបីតែក្អែលជាប់អញ្ចឹងណាសំបីតែក្អែលជាប់អញ្ចឹងអញ្ចឹងដំឡូងដាក់មកកិច្ចប្រជុំម្សិលមិញនេះដែលមានការចូលរួមតាំងពីអាដាមខួងស្រេងអភិបាលរាជធានីភ្នំពេញចាស្ទះហើយម្សិលមិញអញ្ចឹងច្រាចោះនៅខាងមុខនឹងសាលាចពូវ័នបងប្រកបរីកាមកស្ទះខ្លាំងចាចាស្ទះច្រាចោះខ្លាំងនៅមុខសាលាចពូវ័នចាមុខផ្សារចពូវ័នហ្នឹងចាផ្សារផ្សារអូសាលាចពូវ័នហ្នឹងហើយអញ្ចឹងយើងងាកទៅកិច្ចប្រជុំដែរម្សិលមិញហ្នឹងគឺខាងសាលារាជធានីភ្នំពេញបើកការប្រជុំនេះគឺផេករបស់អាដាមឃ្លាំងហួតដែលជាអភិបាលរងរាជធានីភ្នំពេញតម្លើងថ្មីថ្មីក្តៅក្តៅហើយបានតំណាងខ្ពង់ខ្ពស់របស់អាដាមខួងស្រេងក្នុងការដោះស្រាយរាល់ទីតាំងដែលបើកបញ្ចាំទទួលណាសម្ភារៈម៉ូតូផ្សេងផ្សេងផលចោរកម្មឬក៏ទទួលបញ្ចាំដោយគ្មានឯកសារហើយកន្លងមកនឹងម៉ូតូដែលបានដកហូតជាច្រើនតាមទីតាំងប្រចាំយកទៅដាក់នៅឃ្លាំង OCIC នោះគឺមានប្រជាពលរដ្ឋដែលគាត់បានបាត់បង់ទៅទទួលបានជាហោហែណាហើយរហូតដល់មានប្តីប្រពន្ធ2នាក់នោះទៅយំបងថ្មីឲ្យអាដាមឃ្លាំងហូតនឹងជួយពួកគាត់ឃើញម៉ូតូគាត់ហើយគាត់យកឯកសារទៅឲ្យដល់សាលាក្រុងទៅមកចាជួយថ្មីបានម៉ូតូគាត់ត្រឡប់មកវិញមកព្រោះឯគាត់ទិញបងមលោះគេទេហើយយកមរស៊ីណាហើយគាត់ក៏ព្យាយាមជួយរករហូតដល់បានម៉ូតូនឹងជួយប្តីប្រពន្ធនឹងមកណាចានេះគឺដល់ទៅជួយបងជាដល់មើងម៉ាត់ចា
ីរាជធានីភ្នំពេញចា៎ហើយខ្ញុំចាក់ក្រុមតិចមកចាំមិនអានអត់ទៅទៅលើមកមកវិញអឺចាំមកទៅជួយដោះទុកកន្លែងគេដាក់ថាដោយទទួលបានប័ណ្ណបញ្ជាដល់មើងម៉ាត់ពីអាដាមអភិបាលរាជធានីភ្នំពេញបានឲ្យគណៈបញ្ជាការឯកភាពខណ្ឌទាំង14ចុះបង្ក្រាបទីតាំងលបែងស៊ីសងនិងទីតាំងកុងស៊ីបញ្ចាំខុសច្បាប់ឲ្យបានផ្ដាល់លទ្ធភាពឲ្យខ្ញុំក្នុងឋានៈជាអនុប្រធានគណៈកម្មការដឹកនាំកិច្ចការនេះដូច្នេះដើម្បីឲ្យបេសកកម្មនេះទទួលបានជោគជ័យទី1មលីអោនតិចអូនចាសូមការចូលរួមសហការពីសំណាក់ម្ចាស់ដីម្ចាស់ផ្ទះឬម្ចាស់ឃ្លាំងជួលមេតាពិនិត្យទីតាំងរបស់ខ្លួនជាបន្ទាន់គឺដើម្បីប្រកាសថាទីតាំងរបស់បងប្អូនមិនមានជួលឲ្យកន្លែងដាក់របស់ខុសច្បាប់ទី2ចាចេះចេះចេះដោយសារតែកន្លងមកនេះកិច្ចណាប្រតិបត្តិការរបស់អាជ្ញាធរដែនដីរួមសហការជាមួយនឹងព្រះរាជអាជ្ញាផ្សេងផ្សេងចុះទៅតាំងពីខុនដូតាំងពីផ្ទះជួលតាំងពីកន្លែងមួយចំនួនគឺផ្ទុកទៅដោយណាឧបករណ៍លបែងណេតជាច្រើនដែលត្រូវបានដកហូតចេញមកវិញចា៎ហើយកន្លែងខ្លះខុនដូបើជួលផ្ដាច់ជួលផ្ដាច់អាលើជួលទៅអត់ដឹងផងតែបើដាក់ស្រិតតាទូលេងលបែងអ៊ីនធឺណិតខុសច្បាប់ទាំងអស់ហ្នឹងហើយតើកំឡុងគាត់ដកហូតមកឥឡូវហ្នឹងគឺរាជធានីភ្នំពេញចេញសេចក្តីជូនដំណឹងនេះដើម្បីក្រើនរំលឹកដល់បងប្អូនម្ចាស់ផ្ទះណាមានផ្ទះជួលមានខុនដូជួលអីប្រយ័ត្នណាម្ចាស់ដីអីសិតតែឃើញបានថ្លៃបានថ្លៃចេះតែដាក់ឲ្យអត់ដឹងក៏យកមកធ្វើអីរស់ស៊ីអីយ៉ាត់ពាក់ពន់មានកិច្ចការងារទទួលខុសត្រូវចំពោះផ្លូវច្បាប់ហើយណាអានតទៀតមកចាចូលដល់ចំណុចទី2វិញម្ដងចាព្រោះមិញហ្នឹងទី1ចាប់ហើយចាបងចម្រើនយឺនបន្តិចណាហើយចំណុចទី2បងប្អូនទីចាបងប្អូនដែលធ្វើការកន្លែងខុសច្បាប់ទាំងអស់មេតាឈប់ធ្វើការនៅទីនោះបន្តដើម្បីកុំឲ្យមានទោសទណ្ឌដល់ខ្លួនអ្នកដែលធ្វើការដល់ខ្លួនសុំចាចំណងនំដោយបងប្អូនស្រីដែលត្រូវគេលួងលោមយកទៅមិញហើយធានាប្រាក់ខែ2000ដុល្លារឬសោះពុកគាត់និយាយហើយចឹងមិនគ្នាខ្វាកទៅដល់ទៅបើយកទៅប្រខាំងទុកអញ្ចឹងណាចឹងបងប្អូនយើងកុំលោភលន់ហើយកុំប្រាថ្នាចង់បានអាការងារប្រាក់ខែច្រើនច្រើនស្រួលស្រួលចឹងណាអាចមានបញ្ហាត្រូវគេបោកប្រាស់ហើយយើងអាចជពាក់ជពន់រឿងផ្លូវច្បាប់នឹងទៀតណាតោះទៅចំណុចទី3ចំណុចទី3ជាបន្តទៀតមិញចាប់ទី2ហើយណាបងប្អូនរបស់យើងចាចូលដល់ចំណុចទី3សូមអំពាវនាវដល់បងប្អូនប្រជាប្រដ្ឋមេត្តាបន្តសហការមក Facebook Page ឯកឧត្តមខួងស្រេងចាឬ Facebook Page របស់ខ្ញុំផ្ទាល់ចាក់ឃ្លាំងហួតអំពីទីតាំងលួចបើកលបែងស៊ីសងនិងកងស៊ីបញ្ចាំខុសច្បាប់ទូទាំងរាជធានីភ្នំពេញរួមគ្នាបញ្ឈប់សកម្មភាពល្មើសច្បាប់ឬសកម្មភាពគ្រប់គ្រងដល់ការល្មើសច្បាប់គ្រប់រូបភាពដើម្បីមុខមាត់រាជធានីភ្នំពេញដើម្បីយើងទាំងអស់គ្នាចាអរគុណណាអញ្ចឹងដើម្បីយើងទាំងអស់គ្នានេះបងរតផាឡាគាត់ថាបើចង់បិទកតុយលេខសូមបិទកុំអោយមានឡាយឆ្នោតខ្មែរនៅជាប់ទៅជាប់ទៅហើយលោកជំទាវយាយធំឡាយឆ្នោតខ្មែរឯណាបងសូមមើលផេកនោះអាខោនឹងតិចមកចុងចាចាបើថានេះដូចគ្រូចាអីគាត់និយាយអញ្ចឹងណាបងដែលរលលុយចូលក្នុងប្រទេសបានច្រើនហ្មងទី1ពុនទី2ឆ្នោតខ្មែរតែយើងយកពុនចូលនឹងហើយឥឡូវបើសិនជាថាប្រក្រាបមិនបានឥឡូវបើថាត្រូវប្រក្រាបក៏ប្រក្រាបឲ្យវាដាច់ម៉ាត់ហើយបើថាអូអានឹងទៅមកវាមិនរួចហើយវាអាចរលលុយពីពុនអានឹងមកបានច្រើនថាទៅព្រោះថៃគេលក់តែរត់គេធ្វើហ្មងអូយដល់កោរត់គេធ្វើហ្មងយកលុយឲ្យមានឆ្នោតសងសណាងហ្មងព្រោះ
បើគេប្រមូលលុយបានហើយទៅខ្លួនឯងយកលុយខ្លួនឯងទៅបើទៅវាមិនជាប់ណាចាខ្លួនឯងទៅយកលុយទៅស្រុកចំណូលមហាសាលដែរណាតែបើថាឥឡូវត្រូវប្រកាសប្រក្រាបឲ្យដាច់មាត់តែម្ដងហើយបើបងទីតាំងល្មើសលបែងច្បាប់កន្លែងណាប្រិយមនៈស្ដាប់ ABC ម៉ោងនេះសូមសម្រាកឲ្យរឿងរ៉ាវដែលយើងបានធ្វើនោះមិនមែនបញ្ឈប់ការទៅធ្វើដូចអ្វីដែលយើងបញ្ឈប់ការផ្សាយផ្អាកតាមការសន្និដ្ឋានទេបងប្អូនណាគឺបាត់ចាញ់ទេគឺរត់បាត់ខ្វែងដើម្បីផ្ដោតទៅនឹងតំណែងគ្នាជួយអន្តរាគមន៍ទៅលើបងប្អូនស្ត្រីយើងដែលត្រូវបានគេលបួងយកទៅបោកប្រាស់ក្នុងនៃថាផ្ដោតការងារប្រខែមួយខែ2000នោះប៉ុន្តែវាយកទៅមិនបានការងារធ្វើទេបែកជាយកទៅរំលោភឲ្យបោកឲ្យបង្ខាំងទុកទៅទៀតចាណាចាអញ្ចឹងបងប្អូនចាំតាមដានស្ដាប់ពីស្ថានីយ៍វិទ្យុ ABC ហើយបងប្អូនដែលគាត់ត្រូវការផលិតផល5000សុខភាព ABC ណាជំរុញយកនៅកៅសិកគេហៅថាពពួកខ្លាញ់អាក្រក់ដែលវាធ្វើបាបធ្វើទុកទោម្នាញ់ហើយអានឹងគឺជាសំណល់អាហារដែលយើងទទួលទានប្រចាំថ្ងៃជារឿយៗតាំងពីភេសជ្ជៈផ្អែមផ្អែមឡើងណាតាំងពីរបស់ដែលផ្អែមផ្អែមឡើងពីពោះផ្អែមនេះណាគឺវាកំណកមិនចាញ់អត់បានវាទៅពួនសំងំណាជាតិស្ករនឹងតាមសរសៃឈាមដែលងាយស្រួលធ្វើឲ្យយើងប្រឈមនឹងបញ្ហាតម្រងនោមហើយប្រឈមមុខនឹងបញ្ហាទឹកនោមផ្អែមនឹងលើឈាមហើយជាតិអាស៊ីតធ្វើឲ្យយើងចុករយកញ្ចឹងកធ្វើឲ្យយើងវិលមុខធ្វើឲ្យយើងធេងធងអត់ដៃអស់ដៃអស់ជើងអីអស់ហ្នឹងបងប្អូនសាឡបងញ៉ាំ ABC អស់ឲ្យប្រេង7មុខតម្លៃតែ23ដុល្លារលុយខ្មែរ 92,000 ណាបងប្អូនចំណេញត្រង់ថាញ៉ាំត្រឹម2ខែបងប្អូនដឹងប្រសិទ្ធភាពតែម្ដងតេស្តលទ្ធផលទុកហើយហូបបាន2កំប៉ុងទៅតេស្តម្ដងទៀតបងប្អូនផ្ទៀងផ្ទាត់មើលឲ្យខ្លួនឯងថាដូចអ្វីដែលបារាញ់និយាយអត់បើមិនដូចទិញថែមមួយកំប៉ុង2កំប៉ុងហូបតទៀតអញ្ចឹងទៅណាអរគុណមកលេខទូរស័ព្ទដៃបារាដើម្បីភ្ជាប់ Telegram ក្នុងការកម្មង់ទិញណាលេខ0698 18 18 00គុណចាចាឬអង្គពុំមិញតាក់តងមកលេខទូរស័ព្ទដៃរបស់មនិតក៏បានដូចគ្នាមាន Telegram មាន WhatsApp ណា0922 93 23 24